តែម្ដងចាចានេះបងបងពាក់ព័ន្ធជាមួយនឹងផ្លូវតែម្ដងណាបងបងចាសម្រាប់ផ្លូវខាងមុខនេះផងណាចាបើសិនជាបងបងគាត់ចាក់ទៅត្រង់តែម្ដងចាគឺទៅដល់ខាងក្បាលថ្មឬក៏អាចនិយាយបានថាខាងច្បារអំពៅណាបងបងចាអញ្ចឹងមកបងប្អូនជីពីខាងនេះទៅគឺចិត្តខ្លាំងមែនតែនចាសម្រាប់ប្លុកនេះចាហើយទីតាំងនេះផងដែរគឺសម្បូរដោយអាចនិយាយបានថាមានជាអគារខ្ពស់ខ្ពស់ចាមានជាខុនដូអផាតមិននិងធនាគារច្រើនខ្លាំងមែនតែនចាអញ្ចឹងសម្រាប់បងប្អូនដែលគាត់ជាលក្ខណៈជាប្លុកធនាគារចាគឺគាត់តែងតែស្គាល់ពាក់ព័ន្ធជាមួយទីតាំងហាងនេះតែម្ដងណាបងប្អូនចាចាហើយសម្រាប់ផ្លូវចានៅខាងមុខនេះចាដែលក្រុមការងារគាត់បានបង្ហាញចាផ្លូវចាក់ទៅរូបរាងចាដើមទៅតែម្ដងចាបងប្អូនចាអញ្ចឹងបងប្អូនទាំងអស់ជាស្គាល់ពាក់ព័ន្ធជាមួយនឹងប្លុកទីតាំងនេះហើយចាគឺមានមនុស្សជាច្រើនទៅមកអ៊ូអរច្រើនខ្លាំងមែនតែនចាជឿជាក់ថាបងប្អូនដែលគាត់ចូលបង្ការអាជីវកម្មចាបងប្អូនអាចសេងយកទីតាំងនេះភ្លាមតែម្ដងចាសេងយកភ្លាមគឺចំណេញប្រាក់តែម្ដងចាហើយបើដំណើរការបាន 100% តែម្ដងណាបងប្អូនចាអត់មានខ្លាចពិបាកធ្វើការដែលគាត់ថែមច្រើនចាឬក៏ត្រូវការចំណាយខាតមុន3ខែទៅ6ខែទេចាគាត់ទៅបងប្អូនសេងយកទីតាំងនេះផងដែរចាគឺបងប្អូនទទួលបានចំណូលស្រាប់តែម្ដងដោយសារតែហាងគឺនៅដំណើរការស្រាប់តែម្ដងណាបងប្អូនចាចាដូចបងបងឃើញអញ្ចឹងពាក់ព័ន្ធជាមួយនឹងចរាចរណ៍នៃទីតាំងនេះផងដែរគឺមានភាពមមាញឹកតែម្ដងណាបងបងចាចាគឺមានមនុស្សជិះកាត់ទៅមកអ៊ូអរច្រើនខ្លាំងមែនទែនចាហើយអ្វីដែលពិសេសណាបងបងចាបងបងដឹងស្រាប់ហើយថាបច្ចុប្បន្ននេះគឺយើងមានបញ្ហាពាក់ព័ន្ធជាមួយនឹងភ្លៀងណាចាភ្លៀងលិចគ្រប់ផ្លូវទាំងអស់ចាប៉ុន្តែសម្រាប់ផ្លូវមួយនេះផងដែរចាគឺអត់មានលិចតាក់ទេបងបងចាគឺមានភាពលក្ខណៈថាចរាចរណ៍មកជិះមកគឺងាយស្រួលតែម្ដងអត់មានពិបាកថាត្រូវលិចទឹកឬក៏យានជំនិះបងបងពិបាកធ្វើដំណើរទេចាសម្រាប់ប្លុកនេះមួយផងដែរបងបងកុំបារម្ភទោះបីជាភ្លៀងខ្លាំងយ៉ាងណាក៏អត់លិចដូចគ្នាណាចាដោយសារតោះប្រព័ន្ធលូនៃទីតាំងមួយនេះគឺល្អខ្លាំងមែនទែនចាអញ្ចឹងជឿជាក់ថាបងបងចាដែលកំពុងតែស្វែងរកអាជីវកម្មចាអាចសេងយកទីតាំងនេះតែម្ដងចាបងប្អូននឹងទទួលបានចំណូលស្រាប់តែម្ដងអត់មានពិបាកទេបងបងចាចាសតោះបងបងគាត់ប្រកាសជាចង់ដឹងពាក់ព័ន្ធជាមួយនឹងព័ត៌មានលម្អិតនៃទីតាំងហាងដូចគ្នាណាបងបងចាហើយសម្រាប់ទីតាំងនេះវិញផងដែរបងអាចនិយាយពីយុទ្ធសាស្ត្រផ្សេងផ្សេងណាបងបងចាសម្រាប់យុទ្ធសាស្ត្រវិញចាបងបងចាដោយសារតាហាងនេះបច្ចុប្បន្នគាត់លក់លក្ខណៈជាបែបអាចនិយាយបានថាអាហារបែបថៃណាចាមានជាបុកល្ហុងផ្សេងផ្សេងចាអញ្ចឹងបើសិនជាបងបងដែលគាត់មានយុទ្ធសាស្ត្រផ្សេងផ្សេងចាបងបងអាចបើកដំណើរការដោយម្ចាស់ដើមក៏បានឬក៏បងបងអាចបន្ថែមអ្វីដែលជាយុទ្ធសាស្ត្របងបងបន្ថែមទៀតណាបងបងចាបងបងអាចបន្ថែមដូចជាចាពេលប្រុសបងប្អូនអាចលក់ជាបាយកាទៀវឬក៏បបរផ្សេងផ្សេងចាតាមកម្លាំងបងបងដែលបងបងមានណាចាអញ្ចឹងគឺបងបងទទួលបានចំណូលពេលប្រឹកនេះមួយថ្ងៃទៀតចាតែម្ដងដោយសារតែប្លុកនេះអត់មានពិបាកក្នុងការចាប់ភ្ញៀវទេដូចបងបងឃើញត្រាំចឹងគឺមានមនុស្សជិះកាត់ទៅមកអ៊ូអរច្រើនតែម្ដងណាបងបងចាហើយសម្រាប់ពេលថ្ងៃវិញចាបងបងអាចបើកលក់ដោយម្ចាស់ដើមតែម្ដងចាអាចលក់ជាបុកល្ហុងឬក៏មានជាលក្ខណៈជាម្ហូបកំងផ្សេងផ្សេងតែម្ដងណាចាអញ្ចឹងគឺបងបងទទួលបានចំណូលមួយថ្ងៃទៀតសម្រាប់ពេលថ្ងៃតែម្ដងហើយសម្រាប់ពេលល្ងាចវិញចាដូចគ្នាចាបងបងអាចមានជាអាហារពេលល្ងាចឬក៏មានលក្ខណៈជាស៊ុបសាច់អាំងផ្សេងផ្សេងណាចាអញ្ចឹងគឺបងបងអាចបើកបាន3ពេលពេញតែម្ដងចាអញ្ចឹងគឺចំណូលបងបងគឺកើនឡើងលើសនេះតែម្ដងណាបងបងចាចាហើយសម្រាប់ទីតាំងរេស្តូរ៉ង់របស់យើងឬក៏ជាប្រភេទអាហារដ្ឋានផ្សេងផ្សេងចាគឺក្រុមការងារបងប្អូនមានច្រើនមែនទែនចាប៉ុន្តែថ្ងៃនេះយើងលើកឡើងពាក់ព័ន្ធជាមួយនៅទីតាំងទេចាជូនបងបងតែម្ដងចាសម្រាប់ទីតាំងនេះផងដែរចាបងបងចា
គឺជាប្រភេទអាហារខាងដូចដែលបងបានជម្រាបចឹងថាបច្ចុប្បន្នគឺគាត់បើកលក់លក្ខណៈជាម្ហូបថៃតែម្ដងគឺមានជាបុកល្ហុងផ្សេងផ្សេងណាចាជឿជាក់ថាបងបងនៃគាត់ជាយុវវ័យភាគច្រើនដូចជាបងចឹងគឺតែងតែចូលចិត្តលក្ខណៈបែបនេះចាពេលដែលជួបជុំគ្រួសារឬក៏ជួបជុំមិត្តភក្តិផ្សេងផ្សេងគឺចូលចិត្តបបួលគ្នាមកញ៉ាំអីតែម្ដងណាបងបងចាចាតបបងបងអាចចូលពីចំណាយចូលទៅសិនចាជឿជាក់ថាបងបងនៃគាត់មុននឹងផ្សេងយកទីតាំងគឺគាត់ចង់ទៅច្បាស់ពីគាត់ជាមួយផ្លូវតែម្ដងចាថាតើមានមនុស្សជិះកាត់ទៅមកអ៊ូអរច្រើនដែរឬទេចាអញ្ចឹងសម្រាប់ប្លុកនេះគឺអត់មានភាពស្ងាត់ទេបងបងចាមិនថាពេលព្រឹកឬក៏ថ្ងៃឬក៏យប់ទេចាគឺតែតែមានអ្នកធ្វើដំណើរច្រើនតែម្ដងណាបងបងចាចាអញ្ចឹងបងបងចាសូមសូមរំលឹកបងបងទស្សនាពាក់ព័ន្ធជាមួយនឹងទស្សនភាពខាងក្នុងតែម្ដងណាបងបងចាចានេះបងបងចាបងបងក៏ជាចង់ដឹងពាក់ព័ន្ធជាមួយនឹងព័ត៌មានលម្អិតនៃទីតាំងហាងនេះហើយចាអញ្ចឹងបងអាចជម្រាបពាក់ព័ន្ធជាមួយនឹងព័ត៌មានលម្អិតតែម្ដងណាបងបងចាសម្រាប់ទីតាំងនេះផងដែរចាការដែលគាត់រៀបចំដំបងណាបងបងជឿជាក់ថាការរៀបចំដំបងគឺយើងអត់ចំណាយតិចទេចា72,000ដុល្លារអីនោះចាតម្រុំតែគាត់ចំណាយពេលខាត3ខែ6ខែតម្រុំតែមានភីវស្គាល់ចាគឺគាត់ចំណាយច្រើនមែនទែនចាប៉ុន្តែពេលនេះវិញផងដែរចាគឺគាត់ដាក់សេងតម្លៃត្រឹមតែចា9,990ដុល្លារតែប៉ុណ្ណោះចាចាហើយសម្រាប់ទីតាំងនេះផងដែរចាគឺគាត់មានបញ្ចូលជាមួយនឹងប្រាក់កក់ជាស្រេចជូនបងបងចាគឺមានប្រាក់កក់ចំនួន2ខែគឺស្មើនឹង1,200ដុល្លារតែម្ដងចាហើយសម្រាប់ឈ្នួលនៃទីតាំងនេះវិញណាបងបងចាឈ្នួលគឺសមរម្យខ្លាំងមែនទែនចាសម្រាប់ឈ្នួលគឺត្រឹមតែ600ដុល្លារតែប៉ុណ្ណោះបងបងទទួលបានទីតាំងមួយបួនជុំតែម្ដងណាចាតែទីតាំងនេះផងដែរគឺមានទំហំចា 4.5 គឺនឹង30ម៉ែត្រតែម្ដងចាដែលយើងអាចនិយាយបានថាមានជាជាន់តដីជាន់ឡៅទឿហើយជាន់ទី1ហើយនៅលើជាន់ទី1ហ្នឹងគឺមានជាន់ឡៅទឿទៀតតែម្ដងណាបងបងចាចាហើយបើនិយាយពីទីតាំងនេះផងដែរចាគឺងាយស្រួលតែម្ដងដោយសារតើទីតាំងនេះគឺមានគេងចាបងបងចាចំនួន6បន្ទប់ទឹកចំនួនហើយចំនួន1ដូចគ្នាណាបងបងចាចាហើយសម្រាប់ទីតាំងនេះវិញផងដែរចាបើនិយាយពីសក្តានុពលនៃទីតាំងនេះវាអញ្ចឹងថាបងបងចាក់ទៅផ្លូវនោះទៅគឺបងអូននឹងទៅដល់ផ្លូវធំ 2.1 តែម្ដងចាហើយបើចាក់ទៅខាងត្រង់ទៀតគឺទៅដល់នឹងរង្វង់មូសាដើមកើតែម្ដងនិយាយរួមទៅសម្រាប់ប្លុកនេះផ្លូវណាចាក់មកក៏ត្រូវទៅមកអ៊ូអរច្រើនអញ្ចឹងគឺមានមនុស្សស្គាល់ច្រើនតែម្ដងចាគាត់ទៅបងបងគាត់បូតពេកខ្លួនឯងបន្តិចឬក៏គាត់មានយុទ្ធសាស្ត្រអ្វីបន្ថែមដូចជាការ discount ផ្សេងៗសម្រាប់ការបើកហាងដំបូងណាចាអញ្ចឹងគឺបងបងនឹងទទួលបានចំណូលស្រាប់តែម្ដងអត់មានប្របាក់ទេចាសម្រាប់ទីតាំងនេះផងដែរចាចាហើយសម្រាប់ទីតាំងនេះវិញផងដែរចាបងបងគាត់ប្រកបជាចង់ដឹងពាក់ព័ន្ធជាមួយនឹងចំណូលចំណាយចាអូនជឿជាក់ថាបងបងគាត់ចង់ដឹងណាចាសម្រាប់ចាអញ្ញាមបានថាសម្រាប់ចំណូលវិញបងបងចាគឺគាត់ទទួលបានចាមួយខែ5,000ដុល្លារឯណោះបងបងចាហើយសម្រាប់ចំណាយវិញត្រឹមតែ1,700ដុល្លារចាគឺថាចំណាយគាត់បើប្រៀបធៀបជាមួយនឹងចំណូលគឺច្រើនខ្លាំងមែនទែនហើយគាត់ក៏មានសហការដូចផ្សេងដូចជាញ៉ាំ24ឬក៏ Eget ឬក៏ Food Panda ផ្សេងផ្សេងណាចាគឺគាត់ទទួលបានចំណូលច្រើនលើសនេះទៀតចាមិនមែនត្រឹមតែ5,000ទេខែខ្លះគឺលោតឡើងខ្លាំងហួសនេះទៀតតែម្ដងណាបងបងចាចាហើយសម្រាប់ទីតាំងនេះវិញផងដែរចាបងបងចាគាត់ទៅបងបងផ្សេងជាជាថាបងបងដែលគាត់ឆ្លប់បានអាច
ាប់តែម្ដងចាបងបងចូលមកគឺដំណើរការស្ដាប់បងបងទទួលបានចំណូលតែម្ដងចាហើយទីតាំងផ្ទះគឺស្អាតចាតែម្ដងចាបើកចូលមកបងបងគ្រាន់តែអត់បាច់ចាំបាច់ថែមតាដែលគាត់ទេចាពួកបានទីតាំងហាងមួយដែលស្អាតតែម្ដងណាចាចានេះបងបងអាចទស្សនាពាក់ព័ន្ធជាមួយនឹងទិដ្ឋភាពនៅខាងក្នុងហាងតើតែម្ដងចាក្រុមការងារគាត់នឹងបង្ហាញជូនបងបងតែម្ដងណាចាចានៅកន្លែងនេះផងដែរចាគឺយើងមានលក្ខណៈជាតុសម្រាប់ភ្ញៀវគាត់អង្គុយញ៉ាំអីឬក៏ជាកៅអីផ្សេងផ្សេងចាសម្រាប់សំភារៈដែលបងបងបានឃើញនេះគឺសុទ្ធតែម្ចាស់ហាងឲ្យបងបងទាំងអស់តែម្ដងចាអញ្ចឹងដូចបងជម្រាបជូនបងបងចាំថាបើសិនជាបងបងផ្សេងយកទីតាំងនេះវិញតែម្ដងចាបងបងចាចូលមកតែខ្លួនទៅបងបងអាចបើកដំណើរការទទួលបានប្រាក់ចំណូលតែម្ដងណាបងបងចាចាដូចដែលបងបងឃើញអញ្ចឹងពាក់ព័ន្ធជាមួយនឹងការរៀបពណ៌របស់គាត់គឺមានភាពស្រស់ស្អាតតែម្ដងចាគឺមានជាអំពូលតូចតូចណាបងបងចាគឺអាចហៅថាអំពូលលក្ខណៈជាគ្រីស្មាចាដែលយើងតុបតែងឡើងចាគឺមានការលម្អមកគឺមានភាពទាក់ទាញតែម្ដងចាចាអញ្ចឹងបើសិនជាបងបងអ្នកគាត់ចាប់អារម្មណ៍ជាមួយនឹងទីតាំងហាងនេះផងដែរចាបងបងអាចខមមិននៅក្នុងការតតែម្ដងចាឬក៏បងបងចាបងតតែម្ដងឬក៏បងបងអាចហាយទៅកាន់ផេកតែម្ដងចាដើម្បីទទួលបានព័ត៌មានលម្អិតពាក់ព័ន្ធជាមួយនឹងទីតាំងហាងនេះតែម្ដងណាចាក៏ដូចជាខ្ញុំប្រាប់ផ្សេងផ្សេងម្ដងបងបងអាចគ្រាន់តែហាយមកកាន់ផេករបស់និស័យតែម្ដងចាចាហើយឬក៏បងបងអាចតាក់ទងតាមលេខទូរស័ព្ទពីខ្សែរបស់និស័យតែម្ដងណាបងបងចាបងបងអាចតាក់ទងតាមលេខទូរស័ព្ទលេខខ្សែទី1ចាគឺលេខ078 92 11និង77ចាហើយសម្រាប់លេខខ្សែទីលេខ72 11និង55ចាសម្រាប់លេខពីរខ្សែនេះផងដែរចាបងបងអាចទំនាក់ទំនងអញ្ជើញមកមើលទីតាំងហាងតតែម្ដងណាបងបងចាចាអញ្ចឹងបើសិនជាបងបងដែលគាត់មានចំណងពាក់ព័ន្ធជាមួយចាបងបងចាអាចខមមិននៅក្នុងការ live បងតោះចាបងនឹងជម្រាបជូនបងឲ្យកាន់តែលម្អិតជាមួយនឹងទីតាំងនេះតែម្ដងណាចាកុំឲ្យថាពេលដែលបងបិទការ live ហើយចាបងបងចាអាចនិយាយបានថាបងបងដែលគាត់មានចំណងហើយចាគាត់អត់គឺមានការសោកស្ដាយមែនទែនសម្រាប់បងបងណាចាអញ្ចឹងបើសិនជាបងបងដែលគាត់មានចំណងអីផ្សេងចាបងបងចាអាចខមមិននៅក្នុងការ live បងតោះតែម្ដងចាបងនឹងជម្រាបជូនបងបងតែលម្អិតពាក់ព័ន្ធជាមួយនឹងទីតាំងនេះតែម្ដងណាបងបងចាតែនៅយោហាងគឺអាចស្នាក់នៅទីតាំងនេះស្រាប់តែម្ដងចាដោយសារទីតាំងគឺមានបន្ទប់ច្រើនមែនទែនចាគឺមានបន្ទប់ចាបន្ទប់គេងចាចំនួន6ឯណោះបងសមាជិកគ្រួសារឬក៏បុគ្គលផ្សេងផ្សេងក៏បងបងអាចឲ្យគាត់ស្នាក់នៅទីនេះបានដូចគ្នាចាគឺថាចំណាយអស់ត្រឹមតែឈ្នួលមួយខែចាត្រឹមតែចា600ដុល្លារតែប៉ុណ្ណោះបងស្អាតហើយមានកន្លែងស្នាក់នៅហើយអើមានចំណងសាប់ជូនបងបងតែម្ដងណាចាចាតោះនាំអារម្មណ៍ការងារបង្ហាញជុំវិញពាក់ព័ន្ធជាមួយនឹងទីតាំងនេះតែម្ដងចាចានេះបងបងទីតាំងនេះផងដែរចាគឺថាល្អតែម្ដងណាបងបងចាចាសម្រាប់ទីតាំងចាបងបងចាបងបងអាចខមមិននៅក្នុងការ live បងតតែម្ដង
ងណាចាអញ្ចឹងសូមបញ្ជាក់ជូនបងបងតែម្ដងចាសម្រាប់ឈ្នួលទីតាំងនេះផងដែរចាឈ្នួលទីតាំងត្រឹមតែ1ខែ600ដុល្លារតែប៉ុណ្ណោះចាដែលក្នុងនោះផងដែរចាបងប្អូនសេញយកទីតាំងនេះឲ្យបងប្អូនទទួលបានប្រាក់កក់នៅក្នុងនេះស្រាប់តែម្ដងគឺចំនួនចា1200ដុល្លារណាចាអញ្ចឹងបងបងចំណាយអាចនិយាយបានថាត្រឹមតែ8000ដុល្លារជាងទេចាបងបងនឹងទទួលបានទីតាំងមួយដែលចំណេញស្រាប់ទីតាំងមួយដែលរកចំណូលជូនបងបងស្រាប់ចាទីតាំងមួយដែលធ្វើឲ្យបងបងសម្រេចនៅគោលបំណងក្នុងការបើកអាជីវកម្មផ្ទាល់ខ្លួនតែម្ដងណាបងបងចាចាអញ្ចឹងសូមបងបងដែលគាត់មានចម្ងល់ពាក់ព័ន្ធជាមួយនឹងទីតាំងនេះឬក៏ចាប់អារម្មណ៍ជាមួយនឹងទីតាំងនេះបងបងអាចខមមិនតែម្ដងចាបងអូននឹងជម្រាបជូនបងបងភ្លាមភ្លាមតែម្ដងណាចាចានេះបងបងដូចបងបងឃើញអញ្ចឹងពាក់ព័ន្ធជាមួយនឹងការដែលគាត់នៃទីតាំងហាងនេះតែម្ដងគឺគាត់មានគំនិតច្នៃប្រឌិតចាគាត់យកជាដើមរស្មីរបស់ខ្មែរយើងណាបងបងចាគាត់ជាជឿជាក់ថាបងបងមានអារម្មណ៍ប្លែកទីដោយសារគាត់យកមកមានការដែលគាត់តាមចិញ្ចាំផ្សេងផ្សេងចាគឺធ្វើឲ្យយើងមានអារម្មណ៍ថាដូចជាយើងនៅស្រុកកំណើតរបស់យើងអញ្ចឹងណាបងបងចាចាហើយសម្រាប់ទីតាំងនេះផងដែរចាអាចសូមនិយាយពីទំហំម្ដងទៀតជូនបងបងចាគឺទំហំ4ម៉ែត្រកន្លះណាចាជាប្រភេទផ្ទះមួយល្វែងណាបងបងចាទំហំ4ម៉ែត្រកន្លះគុណនឹង30ម៉ែត្រគឺថាវែងខ្លាំងមែនទែនសម្រាប់បន្ទោនៃទីតាំងនេះតែម្ដងណាបងបងចាហើយនៅខាងមុខនេះផងដែរគឺគាត់អាចរៀបតុបាន2ជួរតែម្ដងណាបងបងចាអាចរៀបតុបាន2ជួរគឺបងបងអាចឆ្លាក់សម័យមើលពាក់ព័ន្ធជាមួយនឹងមតុកយើងគិតថាអាចដាក់ភ្ញៀវបាន4នាក់ឬក៏5នាក់ណាបងបងចាអញ្ចឹងសម្រាប់ទីតាំងទាំងមូលនេះផងដែរបើដាក់ភ្ញៀវជាសរុបតែម្ដងគឺបាន40ទៅ50នាក់តែម្ដងណាបងបងចាហើយលើកពីនេះបងបងអាចបន្ថែមជាស៊ុបផ្សេងផ្សេងក៏ដូចជាសាច់អាំងផ្សេងផ្សេងពេលល្ងាចទៀតគឺបងបងនឹងទទួលបានចំណូលច្រើនពីលើនេះទៀតតែម្ដងណាបងបងចាចាអញ្ចឹងសម្រាប់ព័ត៌មានលម្អិតផ្សេងផ្សេងពាក់ព័ន្ធជាមួយនឹងទីតាំងហាងនេះតែម្ដងចាបងបងចាអាចហៅទៅកាន់ page របស់និស្ស័យតែម្ដងចាឬក៏បងបងអាច comment ទំនាក់ជាលេខទូរស័ព្ទតែម្ដងណាបងបងចាដើម្បីទទួលបានព័ត៌មានលម្អិតក្រុមការងារប្អូនមានផ្នែកដែលគាត់កាន់ page រងចាំ reply ជាមួយនឹងបងក៏ដូចជាខាង sale របស់ប្អូនផងដែរនឹងជួនបងបងមកមើលទីតាំងតរតែម្ដងណាបងបងចាចាហើយនៅខាងមុខនេះផងដែរចាគឺជាកន្លែងដែលគាត់លោកតែម្ដងណាបងបងចាចាបើយើងសំឡឹងមើលទៅលោកបងបងពាក់ព័ន្ធជាមួយនឹងចរាចរតែម្ដងគឺមានភាពមមាញឹកតែម្ដងណាបងបងចាហើយសម្រាប់ផ្លូវនេះផងដែរគឺបេតុងចាក់ស្អាតមកតែម្ដងអត់មានព្រួយបារម្ភពាក់ព័ន្ធជាមួយនឹងការលិចជ្រាបតាក់ផ្សេងៗទេចាហើយក្នុងនេះផងដែរចានេះបងបងនឹងគាត់មានជាចង្ក្រានចាចង្ក្រានក្បាល2ណាបងបងចាអញ្ចឹងបងបងចូលមកគឺមានសម្ភារៈស្រាប់តែម្ដងណាបងបងចាហើយមានដូចជាធ្នើតាំងដូចជាសម្ភារៈផ្សេងផ្សេងក៏ដូចជាកៅអីផ្សេងផ្សេងច្រើនមែនតើណាបងបងចាចាអញ្ចឹងបងបងចាអ្នកគាត់មានចំណងផ្សេងផ្សេងពាក់ព័ន្ធជាមួយនឹងទីតាំងចាបងបងអាច comment ក្នុងការ like កូនតតែម្ដងណាចាដើម្បីទទួលបានព័ត៌មានលម្អិតផ្សេងផ្សេងពាក់ព័ន្ធជាមួយនឹងទីតាំងហាងក៏ដូចជាអញ្ជើញមកមើលទីតាំងហាងតតែម្ដងចាចឹងសម្រាប់ការអញ្ជើញមកមើលទីតាំងតជាមួយនឹងក្រុមការងារបងចាបងបងខ្លះគាត់គិតថាក្រុមការងារគឺឆាយសេវាបន្ថែមពីគាត់ទៅពេលដែលគាត់មកមើលទីតាំងណាចាចឹងបងសូមបកស្រាយជូនបងបងតែម្ដងចាសម្រាប់ការអញ្ជើញមកមើលទីតាំងតនេះតែម្ដងចាគឺក្រុមការងារបងគាត់មានឆាយសេវាផ្សេងផ្សេងពីបងបងទេចាគឺយើងជូនបងបងមកមើលទីតាំងតតែម្ដងណាបងបងចាបងបងចាបន្ទាប់ពីឃើញពាក់ព័ន្ធជាមួយ
្ដងណាបងបងចាក៏ដូចជាបន្ទប់ផ្សេងផ្សេងតែម្ដងចានេះបងបងនឹកឃើញអញ្ចឹងគឺគាត់មានរៀបជាតុចាពីរនេះបងបងរៀបរៀបរយតែម្ដងចាហើយសម្រាប់ភៀវរបស់គាត់វិញក៏មានចាហើយការវិកខ្ចប់ជាមួយនឹង app ផ្សេងផ្សេងដូចជាញ៉ាំ24ចាអាចនិយាយបានថាមានជា eGate ឬក៏ Foodpanda ផ្សេងផ្សេងហើយនឹងមានច្រើនទៀតដែលគាត់សហការចាតទៅប្រាប់ទៅសម័យមើលការរួមចំណូលពីការតាក់ទងចានេះបងបងពាក់ព័ន្ធជាមួយនឹងនៅខាងក្រោមនេះក៏មានជាបន្ទប់ដូចគ្នាចានេះបងបងឃើញហើយពាក់ព័ន្ធជាមួយនឹងបន្ទប់នេះតែម្ដងដោយសារតែអូនរធានបើកទេដោយសារមានបុគ្គលិកគាត់នៅអញ្ចឹងណាបងបងចាចានេះបងបងពាក់ព័ន្ធជាមួយនឹងផ្លូវដែលឡើងទៅបន្ទប់ខាងលើក៏ដូចជាជាន់ឡើងចាអញ្ចឹងក្រុមការងារបងក៏ដកពេលវេលាដែលត្រូវបិទការឡាយដែរប៉ុន្តែមុននឹងបិទការឡាយណាបងបងចាក៏យើងមានជាការរៀបរាប់ពាក់ព័ន្ធជាមួយនឹងព័ត៌មានភាសាទៀតជូនបងបងតែម្ដងណាបងបងចាតែសម្រាប់ទីតាំងនេះផងដែរចាគឺនៅចិត្តរង្វង់មូលផ្សារដើមស្កើតែម្ដងចាសម្រាប់ទីតាំងនេះផងដែរចាគឺជាប្រភេទអាហារបែបថៃចាមានជាបុកល្ហុងឬក៏បងបងអាចបន្ថែមជាម្ហូបកំងផ្សេងផ្សេងតែម្ដងណាបងបងចាហើយអ្វីដែលពិសេសចាគឺគាត់ដាក់សេងចាបន្តចាតម្លៃត្រឹមតែចាបងបងចា9,990 ដុល្លារតែនៅក្នុងនោះផងដែរគឺគាត់សេរួមជាមួយនឹងប្រាក់កក់ចំនួនចាស1,200ដុល្លារដែលយើងគិតថាស្មើនឹង2ខែតែម្ដងចាស់ហើយសម្រាប់ឈ្នួលទីតាំងនេះវិញផងដែរចាស់គឺអាចនិយាយបានថាគឺត្រឹមតែ600ដុល្លារតែប៉ុណ្ណោះចាស់បងបងទទួលបានទីតាំងមួយដែលមានការដេកសាតែម្ដងណាចាស់សម្រាប់ទំហំនៃទីតាំងនេះវាចាគឺមានទំហំ4ម៉ែត្រកន្លះគុណនឹង30ម៉ែត្រតែម្ដងចាដែលមានជាន់តដីចាជាន់ឡើងទឿជាន់ទី1ហើយនឹងជាន់ឡើងទឿនៅលើជាន់ទី1នេះទៀតតែម្ដងណាបងបងចាចាហើយដែលមានបន្ទប់គេងចាចំនួន6បន្ទប់ទឹកចំនួន5ចាហើយនឹងមានចង្ក្រានបាយមួយនៅខាងក្រោយណាបងបងចាអញ្ចឹងបងបងដែលគាត់ចង់ទស្សនាពាក់ព័ន្ធជាមួយនឹងទីតាំងតតែម្ដងចាបងជួយមើលទីបងអូនតែម្ដងណាបងបងចាចាហើយសម្រាប់ទីតាំងផ្សេងទៀតចាបងបងចាសម្រាប់ព័ត៌មានបន្ថែមទៀតចាសម្រាប់ចំណូលរបស់គាត់វិញចាមួយខែចាគឺគាត់5តែម្ដងចាហើយសម្រាប់ចំណាយរបស់គាត់វិញចាសម្រាប់ចំណាយរបស់គាត់វិញចាគឺត្រឹមតែ1,700ដុល្លារទេបងបងចាអញ្ចឹងបើប្រៀបធៀបជាមួយនឹងចំណូលចារាល់ខែគឺបងបងចំណេញច្រើនខ្លាំងមែនទែនចាសឹងថាថាគុណនឹង2ឬក៏គុណនឹង3តែម្ដងណាបងបងចាអញ្ចឹងបើបងបងបន្ថែមបាក់3ពេលទៀតចាបងបងទទួលបានចំណូលគុណលើនេះទៀតតែម្ដងណាបងបងចាចាហើយសម្រាប់កងត្រាវិញចាគឺមានរយៈពេល2ឆ្នាំតែម្ដងចា2ឆ្នាំដែលគាត់ដំណើរការមករយៈពេលអប6ខែហើយចាអញ្ចឹងគឺកងត្រានៅសល់មួយឆ្នាំ6ខែទៀតហើយសម្រាប់កងត្រាគឺយើងអាចបន្តថ្មីទៀតតែម្ដងណាបងបងចាអញ្ចឹងបងបងដែលគាត់ចាប់អារម្មណ៍ជាមួយនឹងទីតាំងហាងនេះផងដែរចាខមមិនទម្លាក់លេខទូរស័ព្ទតែម្ដងឬក៏អាចឆាតចូលផេកនិស័យតែម្ដងណាបងបងចាអញ្ជើញមកមើលទីតាំងផ្ទាល់ទៀតក៏រត់តែល្អចាដោយសារតែបងបងបានទស្សនាពាក់ព័ន្ធជាមួយសក្តានុពលនៃទីតាំងនេះតែម្ដងហើយប
បងបងបានទីតាំងមួយដែលស្អាតហើយមានដេកាដេកัวស្អាតបងបងអត់មានពិបាកក្នុងការចាប់ភ្ញៀវច្រើនទេចាគាត់តែគេជីកកាត់នឹងមកក៏គេឃើញច្រើនដែរចាជីទូទៅចានៅពេលដែលគេជីកកាត់អញ្ចឹងគេតែងតែឃើញអញ្ចឹងនៅពេលដែលគេត្រឡប់ទៅដល់ផ្ទះវិញចាអាចនិយាយបានថាគាត់ជួបជុំជាមួយមិត្តភ័ក្តិឬក៏គ្រូសាគាត់ឃើញទីតំណងចាគាត់នឹងនាំមិត្តភ័ក្តិឬក៏គ្រូសាគាត់មកញ៉ាំអីនៅនឹងតែម្ដងណាបងបងចាចាអញ្ចឹងសម្រាប់ទីតាំងនេះផងដែរចាលក្ខណៈពិសេសវិញបងបងចានៅក្បែរនេះផងដែរគឺមានជាខុនដូចាមានជាផ្ទះជួលក៏ដូចជាធនាគារផ្សេងៗគឺច្រើនមែនទែនមានជាធនាគារ ABA ចាហើយបើនិយាយពីធនាគារវិញគឺពិបាករាប់មែនទែននៅសាទីទីទីតាំងនេះគឺមានធនាគារច្រើនតែម្ដងណាបងបងចាហើយយើងក៏មានជាប្រភេទខុនដូផ្សេងៗមានជាផ្សារចាមួយដែលមានទីប្រជុំជនច្រើនមែនទែនណាបងបងចាអញ្ចឹងបងបងជឿជាក់ថាផ្សេងយកទីតាំងនេះទៅគឺអត់ខកបំណងទេចាតម្លៃផ្សេងគឺសមរម្យខ្លាំងមែនទែនចាហើយសម្រាប់ចំណូលវិញចាទីតាំងមួយដែលដំណើរការស្រាប់ចំណូលចាអាចនិយាយបានថាឈ្នួលត្រឹមតែ600ដុល្លារជឿជាក់ថាបងបងគាត់ពិបាកជារងខ្លាំងមែនទែនចាដោយសារមូលហេតុអីទីតាំងខាងខ្លះណាបងបងចាឈ្នួលទីតាំងគាត់ថ្លៃខ្លាំងមែនទែនមានទីតាំងខ្លះឈ្នួលដល់ទៅ2000ប៉ុន្តែគាត់អត់ចំណេញច្រើនបែបនេះទេចាប៉ុន្តែសម្រាប់ឈ្នួលទីតាំងនេះវិញចាឈ្នួលសមរម្យហើយគាត់ចំណេញច្រើនតែម្ដងណាបងបងចាតែមួយទៀតបងបងចាជឿជាក់ថាបងបងគាត់ជិះដឹងថាភ្លៀងភ្លៀងខ្លាំងមែនទែនភ្លៀងរាល់ថ្ងៃណាចាធ្វើឲ្យមានបញ្ហាលិចផ្លូវលិចទឹកអីផ្សេងផ្សេងណាបងបងចាអញ្ចឹងបើសិនជាបងបងចាផ្សេងយកទីតាំងនេះបងបងអស់បារម្ភពាក់ព័ន្ធជាមួយនឹងការលិចទឹកតែម្ដងចាដោយសារទីតាំងនេះគឺមានប្រព័ន្ធលូល្អតែម្ដងណាបងបងចាផ្លូវអត់មានលិចទឹកទេចាបងបងចាគឺជាផ្លូវមួយចាបេតុងស្អាតមានមនុស្សជីកកាត់ទៅមកអ៊ូអស្រួលខ្លាំងមែនទែនណាបងបងចាដូចបងបងឃើញអញ្ចឹងថាក្រុមការងារបង្ហាញមកគឺផ្លូវមានភាពស្ងួតតែម្ដងអត់មានលិចទឹកត្រឹមជង្គង់ឬក៏ត្រឹមផ្លូវដោយកន្លែងផ្សេងណាបងបងចាចាអញ្ចឹងនាំរមបងទៅទស្សនាពាក់ព័ន្ធជាមួយនឹងចរាចរផ្លូវមួយសាទៀតមុននឹងយើងធ្វើការបិទការឡាយណាបងបងចាពាក់ព័ន្ធជាមួយនឹងចរាចរណ៍នៃផ្លូវតែម្ដងចាគឺមានភាពមមាញឹកខ្លាំងមែនទែនជាពិសេសម៉ោង11នេះផងដែរចាសម្រាប់ម៉ោង11 12ម៉ោង1ផ្សេងផ្សេងចាយារួមសម្រាប់ទីតាំងមួយនេះគឺមមាញឹកគ្រប់ម៉ោងតែម្ដងណាចាហើយបងប្អូនខ្លះគាត់ថាទីតាំងនេះស្ងាត់ចាប៉ុន្តែជាស្ដែងចាទីតាំងនេះគឺអត់ស្ងាត់ទេបងបងចាគឺមានមនុស្សជិះកាត់ទៅមកអ៊ូអច្រើនមែនទែនចាហើយសម្រាប់ទីតាំងដែលប្លុកសម្បូរដោយមនុស្សណាចាគឺជាអញនិយាយបានថាគាត់ជាភៀវមួយដែលគាត់ចូលចិត្តចាយប្រណាក់សម្រាប់ការជួបជុំគ្រួសារឬក៏ជួបជុំមិត្តភ័ក្តិអីផ្សេងផ្សេងចាគឺគាត់អាចមកញ៉ាំអីនៅកន្លែងនេះតែម្ដងហើយបើសិនជាបងបងដែលគាត់មានបន្ថែមដូចបងអូនបានជម្រាបមុននេះចាមានបន្ថែមជាសុខសាច់អាំងផ្សេងផ្សេងទៀតចាអញ្ចឹងគឺកាន់តែល្អទៀតតែម្ដងណាចាបងបងអាចមើលពាក់ព័ន្ធជាមួយនឹងចរាចរណ៍ផ្លូវតែម្ដងចាចានេះបងបងអើយគឺមានមនុស្សជិះកាត់ទៅមកអ៊ូអច្រើនមែនទែនចាចាសម្រាប់ប្លុកនេះផងដែរគឺងាយស្រួលតែម្ដងគឺអត់មានព្រួយបារម្ភរឿងលិចទឹកចាខ្លាចរស់ស៊ីអត់កើតទេចាគឺទីតាំងមួយ
ួយដែលចាគឺថាមានប្រព័ន្ធលូល្អចាជាផ្លូវបេតុងស្អាតចាមានភាពងាយស្រួលក្នុងការធ្វើដំណើរចាជាទូទៅបងប្អូននឹងស្រាប់ហើយឲ្យតទីតាំងណាងាយស្រួលធ្វើដំណើរគឺគេតែងតែរកទីតាំងនេះតែម្ដងណាបងបងចាអបតពីបងបានបង្ហាញពាក់ព័ន្ធជាមួយនឹងទិដ្ឋភាពហាងនៅខាងក្នុងហើយក៏ដូចជាសក្តានុពលនៃទីតាំងហាងខាងក្រៅហើយចាអញ្ចឹងជឿជាក់ថាបងបងដែលគាត់មើលការ live បងនោះគាត់ប្រកបជាចាប់អារម្មណ៍ជាមួយនឹងទីតាំងនេះហើយចាអញ្ចឹងសម្រាប់បងបងដែលគាត់ចាប់អារម្មណ៍ជាមួយនឹងទីតាំងនេះចាបងបងអាច comment នៅខាងក្រោមការ live បងតតែម្ដងឬក៏កាន់តងារសួរបងបងអាចឆាតចូលផេកនិស័យតែម្ដងចាក្រុមការងារនឹងផ្ញើជាតារាងសំប្រាក់ក៏ដូចជាព័ត៌មានលម្អិតជូនបងបងបន្ថែមទៀតឬក៏បងបងចង់ជួយមកមើលទីតាំងតចាបងបងចាអាចអញ្ជើញមកមើលជាមួយនឹងផ្នែកសែលបងប្អូនតែម្ដងចាគាត់ជួយបងបងមកមើលទីតាំងផ្ទាល់តែម្ដងចាជួយបងបងមករកទីតាំងផ្ទាល់ហើយចាអាចឲ្យបងបងចូលមើលពាក់ព័ន្ធជាមួយនឹងទីតាំងខាងក្នុងផងចាទីតាំងខាងក្រៅផងគឺបានមួយសែតតែម្ដងណាចាខុសពីបងប្អូនដែលគាត់អញ្ជើញមកមើលខ្លួនឯងគឺគាត់អាចនិយាយបានថាគាត់អាចមើលបានដល់ពីខាងក្រៅពាក់ព័ន្ធជាមួយនឹងចរាចរណ៍ទេចាបើផ្ទុយមកវិញមកមើលជាមួយនឹងក្រុមការងារបងប្អូនចាមើលបានបន្ទប់គេងផងចាចង្ក្រានបាយផងបន្ទប់ទឹកផងចាក៏ដូចជាហាងនៅខាងក្នុងថាមានសម្ភារៈអ្វីខ្លះដូចគ្នាណាបងបងចាអូនឹងជួយជួយបងឲ្យកាន់តែល្អតែម្ដងចា៎តែសារទៅពេលវាក្នុងការ